ត្រៀមត្រៀមត្រៀមប្រុងប្រៀបប្រកួត Boost Strong King of Power គុណខ្មែរគូពិសេសទី1ទឹកទី1 បាទសូមអញ្ជើញទស្សនាបាទគូមិត្តភាពគុណខ្មែរទី4ទឹកទី1បាទមង្គលក្រហមបាទហ៊ីតសុភាពមង្គលខៀវថុលពៅពេជ្របាទទាត់ក្រោមធាក់ឆ្វេងសងទាត់ក្រោមសងមកវិញបាទពៅពេជ្រទាត់ឆ្វេងរបស់សុភាពបាទទាត់ក្រោមធាក់ឆ្វេងទល់របស់សុភាពធាក់ស្ដាំរបស់សុភាពថែមទៀតទាត់ក្រោមសងរបស់ពៅពេជ្រធាក់ឆ្វេងសងបាទកំពុងតែម្នាក់ធាក់ម្នាក់ទាត់បាទសម្រាប់មង្គលក្រហមធាក់មង្គលខៀវទាត់ទាត់ឆ្វេងធាក់ឆ្វេងថែមទៀតបាទរបស់ពៅពេជ្របាទតែឆ្វេងមកស្ដាំមកវិញមិញសងវិញទាត់ក្រោមសងព្រាមៗផងដែររបស់មង្គលខៀវបាទពៅពេជ្រទាត់ស្ដាំរបស់សុភាពធាក់ឆ្វេងទល់មួយដួលភីងបាទគាត់ថាមានព្រៀបកម្ពស់បាទសម្រាប់មង្គលក្រហមបាទហ៊ីតសុភាពបាទទាត់ក្រោមរបស់ពៅពេជ្រទាត់ឆ្វេងថែមទៀតបាទពៅពេជ្រទាត់ទីយើងគាត់បំបាច់កង់អូយបាទពីដងខ្លួនម្ដាយឆ្វេងតែមិនគុំជាប់ទាត់ក្រោមថែមទៀតរបស់ពៅពេជ្រសម្ដាយស្ដាំវិញថយផុតធាក់ឆ្វេងស្ដាំថែមទៀតរបស់សុភាពបាទទាត់ក្រោមរបស់ពៅពេជ្រទាត់ស្ដាំសងអូយចង់ដើរគុំមិនទាត់ស្ដាំមួយជើងថែមទៀតរបស់សុភាពទាត់ឆ្វេងសុភាពទាត់ក្រោមសងរបស់ពៅពេជ្របាត់ស្ដាំជង្គង់ថែមអូយបាទលោកញ៉ាក្រាកាត់ទាត់អីទេបាទបាទសូមបញ្ជាក់ថាគូនេះគឺធ្វើការប្រកួតចំនួន3ទឹកទេបាទទាត់ឆ្វេងរបស់ពៅពេជ្រធាក់ឆ្វេងសងរបស់សុភាពធាក់ស្ដាំធាក់ទល់មួយទៀតបាទរបស់សុភាពទាត់ក្រោមរបស់ពៅពេជ្របាត់ស្ដាំសងរបស់សុភាពធាក់ឆ្វេងថែមបាត់ស្ដាំរបស់សុភាពបាទធាក់ឆ្វេងបាទតែដល់សញ្ញាថាប៉ះកន្លែងហាមគាត់ហើយបាទតែអីទេបាទប្រកួតជាបន្តទៀតបាទទាត់ក្រោមរបស់ពៅពេជ្រទាត់ឆ្វេងថែមរបស់ពៅពេជ្រមាត់ស្ដាំសងវិញបាទរបស់សុភាពបាទម្នាក់ម៉ាត់ម្នាក់ទាត់កាត់ក្រោមធាក់ឆ្វេងទាត់ឆ្វេងអូទៅត្រូវបាទមង្គលក្រហមធាក់ទល់ឲ្យដួលបាទសម្រាប់សុភាពជង្គង់ស្ដាំរបស់សុភាពចូលចាប់ជង្គង់ស្ដាំចាប់អូយចាប់ទល់ពេញតែម្ដងជង្គង់ស្ដាំរបស់មង្គលក្រហម 4 បាទហ៊ីតសុភាព 5 6 7 8 បន្តការប្រកួត បាទបន្តការប្រកួតទៀតបានចុងទឹកទី1បាទក្រហមកំពុងតែគៀនតែហើយមិនរាប់8សម្រាប់មង្គលខៀវបាទពៅពេជ្រអូយបាទឆ្លៀតថែមអ្នកមកជើងទៀតចាប់ទឹកទី1បាទឃើញថាអំបញ្ញមិញបាទទស្សនារូបភាពបញ្ជាក់ទឹកទី1បាទគូទី4រវាងមង្គលក្រហមបាទសុភាពជាមួយនឹងពៅពេជ្របាទទស្សនារូបភាពបញ្ជាក់នេះទាត់ស្ដាំបាទរបស់សុភាពហើយកធាក់ឆ្វេងទល់ឲ្យដួលបាទទាត់ស្ដាំកន្លែងនេះក៏ទាត់ក្រោមសងវិញផងដែររបស់ពៅពេជ្របាទគណៈកីឡាករទាំងពីរគេថាព្យាយាមបាទប្រូគ្នាដោយការទាត់ច្រើនសម្រាប់ទឹកទី1បាញ់មិញ នេះឲ្យទឹកចេញក្រៅ Boost Strong King of Power គុណខ្មែរគូពិសេសទី4ទឹកទី2 បាទសូមអញ្ជើញទស្សនាជាបន្តទៀតបាទគូមិត្តភាពទី4ទឹកទី2បង្គោលក្រហមហ៊ីតសុភាពបង្គោលខៀវថុលពៅពេជ្របាទទាត់ស្ដាំរបស់ពៅពេជ្រសុភាពទ្រង់ជើងដាក់ចូលបាត់ស្ដាំមកអូយបាទថយផុតមិនអីទេបាទថែមពីរដៃទៀតតាមសម្រាប់សុភាពទៅកុំហោះបាទសុភាពធ្លាប់នឹងកៃថែមទៀតមិនអូយម្ដាយស្ដាំសងវិញរបស់បង្គោលខៀវពៅពេជ្រគឺថាសុភាពឈ្មោះសុភាពប៉ុនជង្គង់បាទជង្គង់ល្អមែនតើបាទជង្គង់ឆ្វេងបាទសុភាពបាទក៏តែចូលមួយឆាទេអត់ចូលពេញទេបាញ់មិញបាទជង្គង់ខ្លាំងដូចគូស្រងចឹងបាទសម្រាប់បង្គោលក្រហមសុភាពធាក់ឆ្វេងរបស់សុភាពថយទាត់ក្រោមកាត់បាទសងវិញរបស់ពៅពេជ្រពីរដៃថែមបាទរបស់សុភាព 2 3 4 5 6 7 8 បាទលោកញ៉ាកដារាប់ដល់8អាចបន្តការប្រកួតទៀតបានសម្រាប់បង្គោលខៀវបាទថលពៅពេជ្រធាក់ស្ដាំបាទសម្រាប់សុភាពសុភាពជ្រុងជើងចូលសុភាពបាទខៅឆ្វេងស្ដាំសងស្ដាំវិញបាទរបស់សុភាពសុភាពបាទជង្គង់ស្ដាំរបស់សុភាពបាទបាទលោកញ៉ាកដាបានបញ្ឈប់ការប្រកួតទៅហើយបាទសម្រាប់គូទី4បាទត្រឹមទឹកទី2នេះបាទរវាងបង្គោលក្រហមហ៊ីតសុភាពបាទប៉ះជាមួយនឹងបង្គោលខៀវថលពៅពេជ្របាទទស្សនារូបភាពបញ្ជាក់បាទនេះជង្គង់ឆ្វេងបាទរបស់សុភាពបាទកន្លែងនេះបាទទៅដេចស្ដាំមាត់ឆ្វេងបាទរបស់សុភាពថែមម្ដាយឆ្វេងចូលពេញតែម្ដងបាទ បាទជាលទ្ធផលបង្គោលក្រហមឈ្នះបង្គោលខៀវដោយអាជ្ញាកណ្ដាលមកឈប់ក្នុងទឹកទី2 បាទរបស់សាទរផាដល់កីឡាករបង្គោលក្រហមបាទកូនសិស្សរបស់លោកគ្រូអំបិសសុគ្រី។